Miss Grand Cambodia. Miss Grand Cambodia. ខ្ញុំពីឆៅឡាវមកពីខេត្តកំពង់ធំជំរាបសួរនេះខ្ញុំពីស្រីមកពីរាជធានីភ្នំពេញអូយជំរាបសួរនេះខ្ញុំហ៊ុយណាវិនមកពីខេត្តត្បូងឃ្មុំជំរាបសួរនេះខ្ញុំមីខ្លាមកពីខេត្តតាកែវ